សូមជម្រាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy ដែលជា Channel ចែករំលែកអំពីគន្លឹះនៃការធ្វើម្ហូបអាហារនៅថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើជ្រក់ក្រអៅឈូកជាជ្រក់ក្រអៅឈូកដែលមានរសជាតិឆ្ងាញ់ហើយស្រួយល្អមែនតើចំពោះបងប្អូនថ្មីៗដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំហើយក៏ជាការផ្ដល់កម្លាំងចិត្តដល់នាងខ្ញុំក្នុងការផលិតវីដេអូថ្មីៗជាបន្តបន្ទាប់ជូនបងប្អូនផងដែរចាសូមមើលគ្រឿងផ្សំសម្រាប់ដំណាក់កាលទី1មានដូចជាក្រអៅឈូកចំនួន1គីឡូក្រាមទឹក1លីត្រកន្លះអំបិល50ក្រាមខ្ទឹមសខ្ទឹមក្រហមចំណែកឯគ្រឿងផ្សំសម្រាប់ដំណាក់កាលទី2មានដូចជាសណ្តែកបណ្ដុះម្ទេសប្លោកស្រស់ស្ករស70ក្រាមម្សៅស៊ុប1ស្លាបព្រាកាហ្វេចំពោះសណ្តែកបណ្ដុះនិងម្ទេសប្លោកគឺបងប្អូនអាចដាក់ទៅតាមតម្រូវការចំណង់ចំណូលចិត្តរបស់បងប្អូននេះគឺជាក្រអៅឈូកស្រស់ដែលនាងខ្ញុំបានទិញមកពីផ្សារចំនួន 2-3 ថ្ងៃមកហើយចាដោយសារនាងខ្ញុំអត់មានពេលធ្វើជ្រក់ក្រអៅឈូកទើបនាងខ្ញុំយកក្រអៅឈូកនឹងរុំនៅក្នុងថង់ដែលយើងខ្ចប់ម្ហូបអាហារនឹងដាក់ខ្លះសេនៅក្នុងទូទឹកកកដើម្បីធ្វើជ្រក់ក្រអៅឈូកឲ្យមានរសជាតិឆ្ងាញ់បងប្អូនគួរតែជ្រើសរើសយកក្រអៅឈូកណាដែលមានក្បាលវាស្រួចជាប្រភេទក្រអៅឈូកដែលខ្ចីល្អក្រអៅឈូកដែលខ្ចីហើយមានក្បាលស្រួចហ្នឹងគេហៅថាជាក្រអៅឈូកក្បាលអន្ទង់ជាភាសាដែលខ្មែរយើងតែងតែនិយមហៅជាទូទៅដើម្បីឲ្យក្រអៅឈូករបស់យើងនៅមានពណ៌សល្អគឺយើងត្រូវតែត្រាំក្រអៅឈូកដែលកោសរួចហើយនៅក្នុងទឹកក្រូចឆ្មាចាដល់យើងចិតក្រូចឆ្មាចំនួន1ផ្លែហើយច្របាច់ចូលនៅក្នុងទឹកចាន់ដែករបស់យើងពេលដែលយើងកោសរួចគឺយើងបោះក្រអៅឈូកដាក់ត្រាំនៅក្នុងទឹកក្រូចឆ្មានឹងតែម្ដងចំពោះការកោសសម្អាតសម្បកក្រអៅឈូកហ្នឹងគឺបងប្អូនត្រូវតែប្រើកាំបិតដែលមុតល្អហើយកោសដោយថ្នមចាចំណែកនាងខ្ញុំក៏មិនជាអ្នកជំនាញក្នុងការកោសក្រអៅឈូកឲ្យបានល្អណាស់ប៉ុន្មានដែរភាគច្រើនរៀងតែដៃធ្ងន់បន្តិចគឺក្រអៅឈូកនោះមុតជ្រៅតែម្ដងដូច្នេះបើសិនជាបងប្អូនមិនប្រសពនៅក្នុងការកោសក្រអៅឈូកទេបងប្អូនអាចទិញក្រអៅឈូកដែលគេបានកោសស្រាប់ហើយពីផ្សារហ្នឹងយកមកធ្វើជ្រក់ក៏បានដែរចាងាយស្រួលមិនបាក់ចំណាយពេលនៅក្នុងការអង្គុយកោសសម្បកក្រអៅឈូកចំណែកនាងខ្ញុំរាល់ពេលដែលទិញក្រអៅឈូកក៏នាងខ្ញុំកម្រនឹងទិញក្រអៅឈូកដែលគេកោសស្រាប់ពីផ្សារណាស់ដែរដោយសារនាងខ្ញុំបារម្ភតាក់ទងទៅនឹងការប្រើប្រាស់សារធាតុគីមីក្រោយពេលដែលគេកោសក្រអៅឈូករួចពីព្រោះភាគច្រើននៅពេលក្រអៅឈូកដែលគេកោសរួចឃើញសស្គូសដូច្នេះនាងខ្ញុំមិនស្និទ្ធនៅក្នុងការទទួលទានក្រអៅឈូកដែលកោសស្រាប់ពីផ្សារនោះទេទៅសុខចិត្តលំបាកខ្លួនឯងទិញក្រអៅឈូកទាំងសម្បកនោះមកអង្គុយកោសដោយខ្លួនឯងពិធីងាយស្រួលមួយទៀតនៅក្នុងការកោសសម្បកក្រអៅឈូកហ្នឹងគឺបងប្អូនអាចប្រើដែកដុសឆ្នាំងដែលពណ៌សហ្នឹងយកមកអូសក្រអៅឈូកហ្នឹងក៏បានដែរចាយើងអាចអូសតែ2-3ខ្វាច់ទៅគឺវាដាច់សម្បកក្រអៅឈូកទៅអស់ហើយក្រអៅឈូកដែលបានកោសនឹងកំបិតរួចហើយគឺនាងខ្ញុំបានត្រៀមទឹកចាន់ដែកមួយទៀតដោយដាក់ទឹកក្រូចឆ្មានៅក្នុងនឹងផងដែរបន្ទាប់មកគឺយកដែកដុសឆ្នាំងចាជាប្រភេទដែកដុសឆ្នាំងពណ៌ខៀវមកអូសបន្ថែមពីលើក្រអៅឈូកដែលយើងបានកោសនឹងកំបិតរួចអំបាញ់មិញការធ្វើបែបនេះគឺដើម្បីសម្អាតក្រអៅឈូកមួយដំណាក់កាលទៀតចាការធ្វើសម្អាតក្រអៅឈូកគឺយើងត្រូវតែធ្វើច្រើនដងត្រឡប់ចុះត្រឡប់ឡើងនៅពេលដែលកាត់ក្រអៅឈូកជាកងប្រវែងជាប៉ុនមួយថ្នាំងដៃគឺនាងខ្ញុំបានសកសម្បកក្រអៅឈូកនោះម្ដងទៀតចាដោយបងប្អូនឃើញនៅក្នុងរូបភាពដែលនាងខ្ញុំបង្ហាញនោះគឺកាត់ហើយគឺដកសម្បកវាមកជាន់ទៀតតិចនិចមួយទៀតនៅក្នុងការសម្អាតក្រអៅឈូកដែលជាប់ភក់ដូចនៅពេលនេះគឺនាងខ្ញុំកាត់ជ្រៀកយកតាមបណ្ដោយក្រអៅឈូកដែលមានភក់ហ្នឹងរួចហើយយកដែកដុសឆ្នាំងចាមករុះនៅតាមបណ្ដោយភក់ហ្នឹងចាគឺស្អាតតែម្ដងនេះចាត់ទុកថាជាការល្អហើយដែលនាងខ្ញុំទិញប៉ះចំក្រអៅឈូកដែលភាគច្រើនជាក្រអៅឈូកដែលល្អមិនមានជាប់ភក់ច្រើននោះទេក្រអៅឈូកនេះនៅពេលដែលកាត់កង់ធ្វើស្អាតរួចហើយគឺនាងខ្ញុំលើក្រអៅឈូកនោះដាក់ស្រោះសម្រស់នៅក្នុង
កញ្ច្រែងយើងតែម្ដងចាដោយមិនយកក្រអៅឈូកហ្នឹងទៅលាងទឹកម្ដងទៀតទេពីព្រោះយើងត្រាំនៅក្នុងទឹកក្រូចឆ្មាចំនួន2ដងរួចមកហើយបើសិនជាបងប្អូនយកក្រអៅឈូកដែលត្រាំនៅក្នុងទឹកក្រូចឆ្មាទៅលាងជំរះម្ដងទៀតវាអាចនឹងធ្វើឲ្យក្រអៅឈូករបស់យើងនៅពេលដែលធ្វើជ្រក់ទៅឡើងពណ៌ខ្មៅនេះក៏ជាកន្លឹះមួយដែរនៅក្នុងការយកក្រអៅឈូកមកធ្វើជាម្ហូបអាហារសូមបងប្អូនមើលក្រអៅឈូកនៅពេលដែលនាងខ្ញុំកោសរួចហើយកាត់ជាកង់តូចក្រអៅឈូករបស់នាងខ្ញុំនៅពណ៌សល្អចាមិនឡើងពណ៌ខ្មៅនោះទេបើសិនជាយើងមិនត្រាំនៅក្នុងទឹកក្រូចឆ្មានោះក្រអៅឈូករបស់យើងនឹងប្រែពណ៌ទៅជាពណ៌ខ្មៅនៅក្នុងការធ្វើជ្រក់ក្រអៅឈូកហ្នឹងគឺនាងខ្ញុំបានបន្ថែមចំណិតខ្ទឹមសហើយនិងខ្ទឹមក្រហមហាន់ជាបន្ទះស្ដើងដោយដាក់លាយជាមួយនឹងក្រអៅឈូកដូចសពមួយដងដែរនៅក្នុងការធ្វើជ្រក់គឺនាងខ្ញុំតែងតែប្រើក្រឡកែវចានាងខ្ញុំមិនប្រើក្រឡជ័រទេដោយសារការធ្វើជ្រក់ក្រអៅឈូកនេះគឺនាងខ្ញុំត្រូវដាំទឹកអំបិលក្តៅមកចាក់ចូលនៅក្នុងកែវក្រឡក្រអៅឈូកដែលនាងខ្ញុំយកមកប្រើនេះចំនួន1គីឡូនាងខ្ញុំប្រើទឹកដាំពុះនឹងចំនួន1លីត្រកន្លះដោយប្រើអំបិល50ក្រាមដាំទឹកឲ្យពុះរួចហើយចាក់អំបិលចូលកូរអំបិលឲ្យរលាយសព្វជាមួយនឹងទឹកហើយបិទភ្លើងចានៅពេលដែលបិទភ្លើងរួចហើយគឺយើងត្រូវតែលើកទឹកអំបិលដែលក្តៅហ្នឹងទៅចាក់ចូលនៅក្នុងក្រឡក្រអៅឈូកភ្លាមតែម្ដងសូមបងប្អូនកុំទុកទឹកអំបិលដែលយើងដាំអំបញ្ញមិញឲ្យត្រជាក់ណាចាកន្លែងនេះគឺជាចំណុចដែលបងប្អូនត្រូវចងចាំគឺយើងចាក់ទឹកអំបិលទាំងក្តៅនៅពេលដែលចាក់ទឹកអំបិលចូលហើយគឺយើងត្រូវតែយកវែកហ្នឹងមកកូរត្រឡប់ក្រអៅឈូករបស់យើងដើម្បីឲ្យសព្វល្អចាបើសិនជាមិនបានធ្វើដូច្នោះទេអាចនឹងធ្វើឲ្យក្រអៅឈូកនៅផ្នែកខាងលើហ្នឹងវាប្រែពណ៌ជារាងពណ៌ខ្មៅដែរទឹកអំបិលដែលចាក់ចូលនៅក្នុងក្រឡកែវក្រអៅឈូកនោះគឺយើងត្រូវតែទុកឲ្យត្រជាក់បន្ទាប់មកបានយកថង់ទឹកមួយយកមកសង្កត់ក្រឡក្រអៅឈូកដើម្បីឲ្យក្រអៅឈូកនោះចុះទៅក្រោមក្រអៅឈូកនេះគឺនាងខ្ញុំទុកចំនួន2យប់ដើម្បីឲ្យជ្រក់នឹងឡើងជូរចានៅពេលដែលជ្រក់ឡើងជូរគឺទឹកជ្រក់នឹងឡើងប្រែពណ៌រាងសនេះគឺជាក្រអៅឈូកដែលនាងខ្ញុំទុកបាន2យប់រួចហើយនាងខ្ញុំនឹងដកថង់ទឹកចាញ់ហើយស្រង់ក្រអៅឈូកយកតែក្រអៅឈូកទេទឹកជ្រក់នឹងគឺអត់យកមកប្រើការទៀតទេជំហានបន្ទាប់គឺនាងខ្ញុំយកម្ទេសផ្លោកចំនួន6គ្រាប់នឹងយកមកដាក់ស្ងោរនៅក្នុងទឹកដែលដាំពុះចានាងខ្ញុំមិនប្រើម្ទេសផ្លោកទាំងស្រស់នោះទេពីព្រោះបើសិនជាយើងប្រើម្ទេសផ្លោកទាំងស្រស់នឹងធ្វើឲ្យជ្រក់របស់យើងឡើងក្រពុលម្ទេសផ្លោកហ្នឹងគឺនាងខ្ញុំស្ងោររយៈពេលប្រហែលជា5ទៅ10នាទីចាបន្ទាប់មកស្រង់ចេញទុកឲ្យត្រជាក់បានយកម្ទេសផ្លោកហ្នឹងកាត់ជាកង់រួចហើយយកទៅក្រឡុកឲ្យល្អិតម្ទេសផ្លោកនេះបើសិនជាបងប្អូនមិនចង់ក្រឡុកនឹងម៉ាស៊ីនក្រឡុកទេបងប្អូនអាចចិញ្ច្រាំក៏បានដែរនាងខ្ញុំមិនយកគ្រាប់ម្ទេសនឹងចេញទេដោយសារចង់ទុកឲ្យវាមានរសជាតិហឹរបន្តិចម្ទេសដែលបានក្រឡុករួចហើយគឺនាងខ្ញុំទុកមួយអន្លើសិនជំហានបន្ទាប់គឺនាងខ្ញុំដាំទឹកចំនួន1លីត្រដោយប្រើស្ករសចំនួន70ក្រាមហើយនិងម្សៅស៊ុប1ស្លាបព្រាកាហ្វេដាក់កូរឲ្យរលាយគ្រឿងផ្សំទាំងអស់ហ្នឹងរួចហើយបានចាក់ម្ទេសដែលបានក្រឡុកអំបញ្ញមិញហ្នឹងចូលបន្ទាប់មកដាំទឹកសោះឬក៏ទឹកត្រីដែលភាសាខ្មែរយើងតែងតែហៅថាជាទឹកត្រីហ្នឹងឲ្យពុះមួយរំពុះហើយបិទភ្លើងទុកឲ្យត្រជាក់នាងខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាគ្រឿងផ្សំសម្រាប់ដំណាក់កាលទី2នេះគឺយើងមិនប្រើអំបិលទេដោយសារជ្រក់ក្រអៅឈូករបស់យើងបានត្រាំនៅដំណាក់កាលទី1ដែលយើងប្រើទឹកអំបិលរួចមកហើយដូច្នេះក្រអៅឈូកយើងដែលបានត្រាំទឹកអំបិលនោះគឺមានរសជាតិជូរប្រៃស្រាប់តែម្ដងចា៎នេះគឺជាសណ្តែកបណ្ដុះដែលខ្ញុំបានបណ្ដុះរួចហើយដើម្បីរក្សាសណ្តែកបណ្ដុះនឹងឲ្យទុករៀងបានយូរបន្តិចគឺនាងខ្ញុំយកសណ្តែកនឹងទៅរុំនៅក្នុងថង់រុំម្ហូបចានៅពេលដែលយើងយកមកប្រើគឺយើងដកទៅប៉ាក់ប្រហែលដែលយើងចង់បានត្រូវការប្រើហ្នឹងរួចហើយយើងរុំថង់ហ្នឹងទុកទៅក្នុងទូទឹកកកវិញការធ្វើបែបនេះគឺដើម្បីរក្សាសណ្តែកបណ្ដុះរបស់យើងឲ្យទុកបានយូរមិនងាយខូចនោះទេយើងត្រូវយក
ក្រអៅឈូកហើយនឹងសណ្តែកបណ្ដុះច្របល់ជាមួយនឹងទឹកត្រីដែលយើងបានដាំអំបាញ់មិញហ្នឹងរួចហើយច្របល់ឡើងចុះពី3ត្រឡប់យកជ្រក់ក្រអៅឈូកហ្នឹងទៅច្រកចូលនៅក្នុងកែវម្ដងទៀតកែវនេះនៅពេលដែលនាងខ្ញុំបានចាក់ក្រអៅឈូកចាស់ចេញហើយនាងខ្ញុំយកកែវទៅលាងដាក់ផ្កាប់សម្រស់ឲ្យស្រស់ទឹកស្អាតនិងជូតឲ្យស្អាតជាមុនសិនបានយកមកច្រកក្រអៅឈូកហ្នឹងជាថ្មីម្ដងទៀតជ្រក់ក្រអៅឈូកដែលបានលាយជាមួយនឹងគ្រឿងដំណាក់កាលទី2នេះគឺនាងខ្ញុំយកទៅផ្អាប់ទុកចំនួន1យប់បន្តទៅទៀតដើម្បីឲ្យជ្រក់របស់យើងនឹងចូលជាតិគ្នាបានល្អចាសូមបញ្ជាក់ថាយើងទុកនៅខាងក្រៅទូទឹកកកណាបងប្អូនមិនមែនទុកនៅក្នុងទូទឹកកកនោះទេនៅពេលដែលចាក់ក្រអៅឈូកចូលទៅក្នុងក្រឡវិញតែងតែស្រក់ឬក៏ប្រឡាក់ទឹកដូច្នេះយើងត្រូវតែជូតសម្អាតឬក៏យើងលើកកែវក្រឡជ្រក់នឹងទៅលាងទឹកស្អាតក៏បានដែរនេះគឺជាជ្រក់ក្រអៅឈូកដែលនាងខ្ញុំបានទុករយៈពេល1យប់រួចមកហើយបន្ទាប់ពីលាយជាមួយនឹងគ្រឿងផ្សំដំណាក់កាលទី2រួចមកនាងខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាចំពោះការលាយជ្រក់ក្រអៅឈូកជាមួយនឹងគ្រឿងផ្សំដំណាក់កាលទី2នេះបើសិនជាបងប្អូនប្រញាប់ចង់ញ៉ាំយើងអាចផ្អាប់ទុករយៈពេលតែ4ម៉ោងក៏បានដែរនោះជ្រក់ក្រអៅឈូករបស់យើងក៏ចូលជាតិជាមួយនឹងគ្រឿងផ្សំដំណាក់កាលទី2បានល្អដែរឧបមាថាបងប្អូនលាយជ្រក់ក្រអៅឈូកនឹងពីព្រឹកដូច្នេះនៅពេលថ្ងៃត្រង់យើងអាចញ៉ាំជ្រក់ក្រអៅឈូកនឹងបានហើយនេះគឺជាលទ្ធផលសម្រេចនៃការធ្វើជ្រក់ក្រអៅឈូករបស់នាងខ្ញុំឃើញថាពណ៌ដែលចេញពីម្ទេសនឹងពណ៌ក្រហមល្អចំណែកឯក្រអៅឈូករបស់យើងក៏មានពណ៌សស្គូសល្អមែនតែនជ្រក់ក្រអៅឈូកនេះគឺយើងអាចញ៉ាំជាមួយនឹងត្រីអាំងក្តៅៗជាពិសេសគឺត្រីអណ្ដែងគឺចាពិតជាមានរសជាតិឆ្ងាញ់មែនតែនឬក៏សាច់អាំងឬក៏បងប្អូនធ្លាប់ញ៉ាំជ្រក់ជាមួយនឹងពងទាស្ងោរទេចាពងទាស្ងោរញ៉ាំជាមួយនឹងជ្រក់ក៏មានរសជាតិឆ្ងាញ់ពិសេសម្យ៉ាងដែរវិធីនៃការធ្វើជ្រក់ក្រអៅឈូករបស់នាងខ្ញុំគឺប្លែកពីបងប្អូនបន្តិចចាដោយនាងខ្ញុំធ្វើជ្រក់ក្រអៅឈូកនឹងមាន2ដំណាក់កាលចំណែកឯរសជាតិនៃជ្រក់ដែលចេញមកក៏មានរសជាតិឆ្ងាញ់មែនតែនហើយយើងអាចរក្សាជ្រក់នឹងទុកនៅក្នុងទូទឹកកកបានរយៈពេលជិត1ខែអានោះក៏មិនខូចដែរចំណែកឯក្រអៅឈូកនៅពេលដែលយើងបានញ៉ាំទៅគឺស្រួយស្រិបតែម្ដងចានាងខ្ញុំជប់និយាយច្រើនហើយចានិយាយច្រើននាំតែឲ្យបងប្អូនស្រក់ទឹកមាត់ទេនាងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្្នឹងសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់អំពីគន្លឹះនៃការធ្វើជ្រក់ក្រអៅឈូកនៅពេលនេះចំពោះបងប្អូនថ្មីៗដែលបានចូលមកវីដេអូរបស់នាងខ្ញុំហើយក៏ប៉ុន្តែមិនទាន់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹង ដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំហើយក៏ជាការផ្ដល់កម្លាំងចិត្តដល់នាងខ្ញុំក្នុងការប្រឹងប្រែងផលិតវីដេអូជូនបងប្អូនជាបន្តទៀតនៅពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីៗក្រោយៗជាបន្តទៀតបាយបាយ